ឲ្យអ្នកទទួលបានភាពស្រស់ស្រាយបំបត្តិភាពស្រ័យទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃភេសជ្ជៈអៃកូឡាអៃរុចិតក្រូចឆ្មានិងទឹកសូដាអៃសគឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់អៃស What the Fun សហការឧបត្ថម្ភដោយសិប្បកម្មរ៉ារីផលិតផលខ្មែររុចិតខ្មែរមោទនភាពស្នាដៃកូនខ្មែរសាប៊ូលាងចានស្អាតខាប់ពពុះច្រើនលាងជម្រះបានស្អាតល្អនិងកម្ចាត់បាក់តេរីបាន 99.9% ផ្សំពីផ្លែក្រូចនិងប្រទាលកន្ទុយក្រពើមានក្លិនក្រអូបមិនធ្វើឲ្យប៉ះពាល់ដល់ស្បែកដៃសាប៊ូលាងចានស្អាតប្រើបច្ចេកវិទ្យានិងរូបមន្តពីប្រទេសកូរ៉េនិងទទួលបានវិញ្ញាបនបត្រ ISO 9001:2015 គុណភាពសុវត្ថិភាពនិងការសន្សំសំចៃសូមជ្រើសសាប៊ូលាងចានស្អាតជម្រាបសួរបាទសូមគុំជួបនេះក្នុងកម្មវិធី Yummy Mission ឬបេសកកម្មឆ្ងាញ់ឆ្ងាញ់ជាការប៉ិតណាស់ហើយការស្អាតតែម្យ៉ាងមិនមែនតែល្អនោះទេសំភោះក៏គឺជាការល្អសម្រាប់មនុស្សស្រីដូចជានាងខ្ញុំអ្វីដែលសំខាន់នោះសំភោះគឺជាអ្វីមួយដែលខ្ពស់គឺដោយសារតែសំភោះកម្មវិធីមហោបយើងសំភោះវិញចូលមកយល់ដៃកម្មមើលអត់ខកទេមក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 តាមទូទុកឆៃរួមដល់ដៃស្អាតមែនខេកនេះស្អាតមែនបោះស្រោចឆាតឆាយស័កសមធម្មជាតិនៅទីនេះចាទៅនៅក្នុងព្រៃមែនចានឹងឯងគិតថាមិនយើងជាមនុស្សស្រីអញ្ចឹងយើងមានអាចឲ្យមនុស្សប្រុសមើលមកឃើញយើងស្អាតបានទេយើងទៅស្អាតមួយថ្ងៃជាមួយថ្ងៃមែនទេបងចានឹងឯងមុខស្អាតកបលជិះកបលស្អាតមែនទេមើលលៀនដាច់មែនដាក់ខោទៅទឹកដាច់ឆៃទៅសារនឹងមានកតុយរហូតនឹងឆ្ងល់អូក្អូបហ៎ធម្មតាមនុស្សស្រីពេលដែលផ្លាស់ប្ដូររូបរាងស្អាតទៅតែមានក្លិនថ្មីហើយផែនខេកអីមិនយូរមិនយាមប្រហែលទាំងអស់ហ្នឹងចង់ថាពីមុននឹងជួយអត់ទេយូរមិនខ្លះចាប់អារម្មណ៍អីហ្នឹងគ្រាន់តែឈោចិត្តមកធុំខ្លួនក្អោបអត់មានអត់ទេអត់ទេក្អោបមកចង់យកធឹកយកសាច់ផែនខេកអីធ្វើមេទាំងអស់ហ្មងចេះឬក៏យកក្អែផែនខេកអីធ្វើមេទាំងអស់មែនជីងតង់ទេមូលក្អែលេបបានទេចុះគេថាគេទៅឲ្យយើងចាប់ផ្ដើមមានរូបរាងស្អាតគឺក្លិនស្អាតនឹងចាប់ផ្ដើមមកឈ្ងុយមកចឹងដោទឹកអប់ឬមួយក៏ប្រើអត់មានបានដោទេគឺវាមកឈ្ងុយចឹងហ្មងនេះចេញពិសេសមិនក៏អោបខ្ញុំហ៎អាគេហ្នឹងអាយដល់ខ្ញុំតាអូយបងតាបងតាខេអូយថាបយនអូយអូយអូយទៅថាបយនមកអាយដល់អញអឺយ៉ាអាយដល់ទៅមកអូយនៅខាងស្អាតបងមកញ៉ាំកាហ្វេផងណាអូយផេកផេកមានស្អាតអូមានកាមេរ៉ាទេអូមានសួរផងដែរចាបងសក់នឹងស្អាតមកអូយបងឈប់អូយចឹងឈប់កាមេរ៉ាទេស្អាតទៅមកជប់ជប់ជប់មិនដែលឃើញមនុស្សស្អីមនុស្សស្រីស្អាតធម្មជាតិចឹងមនុស្សស្អីអូយចែខ្ញុំនិយាយហ្មងណាថាមិនថាមិនមិនដែលឃើញមនុស្សស្រីស្អីស្អាតពីធម្មជាតិចឹងចែលើកទីមួយក្នុងឆាកជីវិតនោះអូនណែឃើញបងនៅក្រៅតែឃើញលើកទីមួយខ្ញុំនិយាយធំហ្មងស្អាតមែនអូនស្អាតមែនខ្ញុំចង់ទៅចង់យកបងចែខ្ញុំនិយាយមែនណាអូយបងអូយមកបងអីមើលចំហៀងហ្នឹងបងព្រៃខ្លះព្រៃជាមួយត្រីរត់ទីណាមានមកសើអូនញ៉ាំអីហើយនៅញ៉ាំអីហើយចង់ដល់រៀងឃើញក្រៅមួយអូយនិយាយមែនខ្ញុំចែកវាកែសើកពួយបន្តែរៀងចែកគឺកពួយមកចាំវាជួយមកដែរចែកមិនធម្មតាករណីបាទអូទៀតមកចែកចង់ប៉ុនខ្ញុំហ្នឹងចាំអូយអូយសើកពួយចែកចែករៀងចាំមកដែរក៏បានដែរនិយាយមែនធម្មតាករណីចែកនិយាយផងអូនអីអូនញ៉ាំកាទៀវនៅនៅនេះទុកញ៉ាំទឹកនេះខ្ញុំអូននេះនេះនេះអត់ព្រៀតទេខ្ញុំនិយាយចាំណោះចែកខ្ញុំនិយាយខ្លងឈប់នេះហ៎យើងបាយតែអានេះអានេះសឹកទៅកន្លែងខ្ញុំនិយាយខ្លងអានេះបងទៅពាក់តែអូនបងទៅពាក់ថ្ងៃហ្នឹងចាបងទៅពាក់ថ្ងៃហ្នឹងស្អាតខ្លាំងណាស់ចាបងទៅថាវាអលងអលងយើងឡើងសាច់ចាយើងឡើងសាទៅលើក៏បានយើងរៀបថាយើងចូលកម្មវិធីរៀបថាយើងអង្គបញ្ចុះអីក៏បានហើយឈោហ្មងចាអូយមើលទៅចាជួយបងអត់ទៅចាមើលទៅចាមើលទៅអូអានេះអូនតានេះមិនមិនសំលើគ្រប់ទស្សនាប្តីតំពាល់មុខទៀតខ្ញុំនិយាយត្រង់អូយអូនអូយអូនចៃចៃនេះពាក់ឡែននេះទៅគេបងនឹងបងមញោបងពាក់កន្តិចឡែនអូកាត់ខ្លួនណាអូមែននោះអូនអត់អីបាទតែណៃអូនណៃមកអូនណៃជិះណាឬក៏ជិះតែគេមកចៃឡើងវិញមិនដល់អ
ស់ម៉ានអស់ម៉ានអត់ដូចបែរទៅបែរសាវាជាងបងខ្វាយទៅទៅបាយបាយទៅតែតកែខ្ញុំដែលខ្ញុំចូលចិត្តនេះពីនេះពីនេះយកដល់វាទៅបានហើយអស់លុយ30ទៅ30ទៅហេមកទៅអីមកទៅអីខ្ញុំមកបងកម្មវិធីខ្ញុំមានពិសេសតែខ្ញុំអូយបងចាអូយតែចាយហ្មងវាលឿនស្វិតជាងចាឯងស្អាតហ្មងអូយបកកុសសម្បត្តិនេះខ្មៅទៅណាមើលទៅឯងស្អាតចៃអូកម្មវិធីហ្នឹងមានកុសសម្បត្តិអូកុសសម្បត្តិទៅណាចាអូបើអត់បានមកច្រាច់ឆ្អែងឯងគិតដល់ម៉ោងខត់ដល់ម៉ោងខន្តេលេងលឿនតែអូតាជីអត់ទេអត់ទៅមកឃើញឆៃរត់ចឹងហ៎មិនចឹងមករត់ចឹងអូយខ្ញុំឆោតចដែលឃើញគីងគូឲ្យកងានឯងខ្ញុំចូលតែកន្លែងឃើញកងានគាត់អីគេគាត់ចាចាចាអូនេះហងសួរទេអត់មានកន្លែងទោះមកមនុស្សស្រីខ្ញុំនិយាយមែនសួរទេចាខ្ញុំអត់ឲ្យមើលឃើញមនុស្សស្រីណាស្អាតទេខ្ញុំនិយាយត្រង់មើលចូលភ្នែកខ្ញុំហីតែខ្ញុំមើលនេះអាហងសួរហ្នឹងថ្លៃ20រៀលណាថ្លៃអរគុណឈ្មោះហ្នឹងឯងផែនគេបងបងឃើញដល់ណៃក្នុងទូទាត់ដឹងថាណៃនៅក្រៅណៃចេះនិយាយពាក្យគាត់ចង់សោះតែមនុស្សខ្ញុំនិយាយត្រង់ខ្ញុំនិយាយមែនខ្ញុំអត់ឲ្យខ្ញុំនិយាយតែគណៈថាប្រកាសខុសខ្ញុំមិនចង់ឈ្មោះស្រីដុល្លារចេះអូយខ្ញុំនិយាយមែនណ៎ណៃអត់ទៅថតកម្មវិធីថតបន្តែចៃខ្ញុំមិនដែលឃើញចៃនៅក្រៅអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបខ្លាំងអញ្ចឹងណាអូចៃ perfect អោបងមួយមកចឹងអីបងបងតែមានអាណាសកាបងទៅមកអើយអូគុំគុំគុំយំថែមមួយថែមមួយថែមមួយ100ដុល្លារអូយចៃ100ដុល្លារអូយចៃអូយដៃចៃសលនខ្លាំងណាស់នេះអូចៃដាក់រកចងពុកឲ្យខ្ញុំដៃទូស្អាតហ្មងខ្ញុំនិយាយមែននេះអូយអត់ទៅខ្ញុំក៏មានយ៉ាងណាខ្ញុំដៃធំហ្មងចៃនេះសលនស្អាតចឹងហ្មងអូយងាប់ហើយរៀងតែរៀងហ្មងនិយាយមែនទេអាក់ណែងាប់ហើយយ៉ា100មើលចៃសាក់ឈរឆ្ងាយមើលចៃធំនេះធំនេះបានហើយមិនបាច់ដល់បន្ទប់ទឹកព្រៃឈុំហើយឈុំហើយឈរលឿនអូអូយអូយស្បាក់មិនអូនមិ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 នដៃក្រទៅឬអស់តាអស់ចាអូយចៃជឹកអែនជែលទៀតណាអូយចាខ្ញុំមិនធ្វើចង់លេចនោមអីខ្ញុំមិនឃើញដល់ឋានៈហ្នឹងហ៎ចៃចាអូយចៃកាឲ្យទៀតចៃឲ្យស្អាតស្អាតនោះនិយាយមែនតែຕົកលុយខ្លះហើយអស់លុយហើយអស់ហើយចៃអាចជំនាន់អាស្អីគេអីគេជំនាន់មុនអាចជំនាន់ចៃដាក់ខ្ញុំស្អីគេហ៎អូបងកាបងពាក់ដៃហ្នឹងហើយកាពីមកមកអកក់យីមិនមកមកកាពីជុំពីហ្នឹងតែអាខ្មិញដូចដូចខ្លោទៀតភ្លើងអូនឯងយាយដាក់ដៃហ្នឹងហ៎អូនឯងថាម៉េចអស់លុយអត់ដើរបងយីមកមក professional ចៃចៃណែលុយក្នុងនេះណែលុយក្នុងកបោបនេះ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 ឲ្យលុយវិញភ្លាមលុយណាណាលុយអីខំជ័យមកឆៃឲ្យលុយវិញភ្លាម50ដុល្លារអត់មានទេសារល្អតាំងពីដើមរហូតដល់ចុងក្រោយមកមកសម្បត្តិដល់ទៅតិចណាលុយគេដល់អានអូយមកអូយ100ដុល្លារប្រព័ន្ធម៉ាក់ទៀតឡូមកឆៃមកអីគេនោះមិនណឹងបងថាបើសិនជាបងថានៅសល់តែម្តងទៀតទៅបើតសារម្តងទៀតឲ្យប្រព័ន្ធនោះមួយមកចុះទៅសាអូចៃឥឡូវចៃស្អាតខ្លាចៃអត់មានទេគេកាចៃដាក់ខ្មឹងហ្នឹងលេងចៃមិនដាក់ដៃហ្នឹងលុយមិនហ្នឹងដូច200លុយហ្នឹងសមលុយឲ្យតែ100សោះទៅហេហេតែមានតែ34នេះលុយឲ្យ100ទៅ200ចង់ថាគេមិនហ្នឹងអត់ទេខ្ញុំខំតែខ្ញុំនិយាយមែនចាអស់បាំងខ្ញុំនិយាយមែនហ្មងចៃឲ្យខ្ញុំមែនឲ្យស្ទៀងវិញណាអត់ចៃសិនអូស៊ីគ្នានេះចាអូ pancake ស្អាតមែនតើ pancake wow ចាលុយតែបងបងអូយូសូលីតាមីសូចាមីសូចាមកកណ្ដាលខ្ញុំធ្វើនិយាយធំដឹងថ្ងៃនេះមានចូលមកសួរសួរថ្ងៃនេះមានពីរនាក់អីពីរនាក់ចូលមួយដែរបានណាបាទអូយបាទគិតទៅយល់មែនតើចាគេថាបងស្រីនេះខ្ញុំចាក់បងស្រីជាមួយនឹងបងស្រីចាស្អាតអូយគេរំដាយនេះកាត់ចាចានេះគាត់កាត់ទៅម៉ាក់ខ្ញុំកាត់ទៅខាងជាមួយចានិយាយទៅគឺលក្ខណៈ fancy តែម្ដងចាបាទជាងបាទចាឥឡូវសម្រាប់ទស្សនាវដ្ដីតើទស្សនាវដ្ដីទឹកធ្លាក់ចាទឹកធ្លាក់ខាងមុខនេះចាអឺចាំយកប្រព័ន្ធឲ្យឡើងជូរទេចាអរគុណមកជួបនេះក្នុងកម្មវិធី Yummy Mission Reef បេសកកម្មខេត្តកាយអត់ទេអត់ទេចាឥឡូវនេះឥឡូវនេះបាក់សូដែរចូលសមាតមកមែនហ៎ក៏សមាតមកមែនចាប្រព័ន្ធចាប្រព័ន្ធយកចាចាមកមក
តោះចាញ់និយាយមកសោកគុំជុំនេះក្នុងកម្មវិធី Yummy Mission ឬបេសកកម្មអត់ទេបកាយគប់ពីគេលឿនចាថ្ងៃនេះកូនសមាគាត់មានទុរៈរវល់បោកបែកនិយាយទៅយើងមិនមែនថាយើងនិយាយតាមនេះឯងទេក៏តាមមនុស្សយើងដល់ម៉ោងព្រលឹមឡើងថាឈឺអាហ្នឹងយើងចាដល់ម៉ោងព្រលឹមមិនថាឈឺដល់ម៉ោងថាឈឺហ្មងចាខ្ញុំតែខ្ញុំមិនអាចគប់ចិត្តបានទេអញ្ចឹងមើលដូចផេនខេកវិញបើថាតែទៅឈឺបតោងសរុបមិនធ្វើគេចាខ្ញុំតែសរុបមកដល់សរុបចាក់មិនដល់ឈឺខ្ញុំមិនចេះដឹងនិយាយទេខ្ញុំមិនអញ្ចឹងបងឯងតស៊ូនឹងការងារផេនខេកហើយបើនិយាយមួយទៀតក៏ហាយុវវិញចាចង់និយាយឈឺឈឺម៉មៗអត់ទៅទេនៅរស់អញ្ចឹងណាបើថាទឹកនៅស្អីហ្មងអត់របៀបហត់ទាំងហាមចម្រាស់ក៏ឲ្យកម្មវិធីគេទៅចាក់មុខវិញចាបាទអរគុណនេះនឹងមាននីតាបាទដើម្បីទទួលបងប្អូនផងដែរចាលើកទី1ដែលចូលរួមកម្មវិធីថ្ងៃនេះចាប៊ីអស់លុយចូលនីតាឆ្លាតមកនេះពីអ្នកជើងតោយកលុយបានដល់ពេលចុងក្រោយគេស្អែកគេនិយាយចាចឹងស្រីស្អាតមិនមែនថាអត់មានលុយថាគុំនិតលបាច់តិចតួចទេអូស្អាតលបាច់ទៀតបើមិនធ្វើមានលបាច់ទេមិនស្អាតមិនឆ្នាំទេតែគុំនិតតែលបាច់តិចកលឈ្នាននេះមិនច្រណែនចាអរគុណដល់យើងនាំមកបងប្អូនទទួលមកហូបថ្ងៃនេះមានទីតាដើម្បីចូលរួមមួយនេះខ្ញុំទៅជាមួយអ្នកទាំងអស់គ្នាដែរចាតែស្លៀកពាក់ចឹងនឹងទៅហូបនឹងទៅហូបពីណាអត់ទេមិញហ្នឹងដល់សារក្រុមការងារប្រាប់ថាឯងនោះកម្មវិធីទៅថតនៅស្រុកក្រៅហើយចឹងខ្ញុំខំគេថាទៅថតនៅស្រុកក្រៅហ៎ជួបមុំយើងហ្នឹងអត់ទេតែយើងដាក់ទៅប៉ះស្គាល់យកទៅបាលីមកទៀតហ៎គេថាទៅថតនៅកូរ៉េខាងជើងអូចឹងអូចឹងឯងទៅថតខាងនោះតែងចាខោបែបនេះខ្មែរអត់មានប្រាប់ថាកូរ៉េខាងជើងខ្ញុំមកពាក់អាវលងាមកមួយអាជប់ជិះកុំអោយលងាអីយកនេះប្រាប់ខ្ញុំថាថតនៅស្ពឺហូបខុសគ្នាចឹងហើយឡើយខ្ញុំទៅណាឡើយទៀតហើយខ្ញុំខំលេងយកខោអាវមកឈុតតែម្ដងយើងមានកង់3យ៉ាងមានមីឆាអ្ហាទីកង់3ទៀតទីកង់3ទីកង់3ហ្នឹងចាញ់និយាយមែនទេតើគេថាសុំមានឡានស្រ៉ែនយកទៅអូអាស្រ៉ែននឹងអត់ទៅឡានស្រ៉ែនគេអមយើងឡានយន្តហោះហ្មងណាចាគាត់ទៅគូឡើងហ្មងណាចាឡើយទីកង់3ហ៎ចាយើងទៅកង់3ហើយគាត់ទៅសុខខ្មែរហ៎សុខខ្មែរសុខខ្មែរយើងហ្នឹងគេទៅហ្នឹងឲ្យជិះដល់យក brand brand មកហោះថាទៅឡានទៅកូរ៉េតែមកហូបគេមកហូបលំដាប់ហ្នឹងចាមែនទេផេនខេកគួរអត់តន់ចេញលុយឲ្យកាហ្វេតាមមកទៅពីងថៃគេចាអូមកមកឡានឡានចូលខាងខាងចាគេទៅខាងនោះហូមកទីមកអេជីកអេជីកវិញគេធ្វើបាបគ្នាមកជីអស់គ្នាណាអូអូយជីមកនេះពីណាគេក៏ហក់ខ្ញុំនេះស្រទៅកូរ៉េអូយឥឡូវជីតុកតុកនេះអូតាំងក្រុមជីមុនណាអូអឺក្រុមជីណែក្រុមណែទៅលើទៅលីអូជាតិជើងគាត់មានអង្គុយណែតែគាត់អង្គុយមុខនឹងមកអូយនីតាបាំងអត់ទេយើងរកអីញ៉ាំសិនអូយញ៉ាំស្អីទៅហាងហ្មងទៅអត់ទេញ៉ាំមកជូខ្ញុំឃើញមកជូចាំងអត់ទេហ្នឹងមែនទេយ៉ាត់អត់សួរពូអូយឃើញឯងឆៃឯងឃើញបងនេះមកជូទាំងហ្នឹងសំសិននេះនេះនេះជូនេះនេះនេះឆ្លាតចូលមែនឆ្វេងដៃឆ្វេងដៃនេះឆ្វេងដៃចាអូយមានឡានហើយបោះមុខស្វាយណាចានេះមានមនុស្សមានបែកពោះមានអីនេះអូខ្ញុំចុះចុះម្នាក់ឯងចុះមើលមកចាំមើលអត់ចេះចុះបាត់ពីរនាក់មកចេះតោះចុះអូយអូនឡាញញ៉ាំហើយអនឡាញខាំហើយអនឡាញជ្រក់វិញហ៎ហ្នឹងហ្នឹងលោកពីចឹងហ៎មើលសុំមើលនេះមើលពីគេអូធ្លាប់ហូបដែរនេះកាពិឆាស្រួលតែដាក់តាមខ្លួនចឹងចាញ់នេះចាញ់ញ៉ាំមិនគេញ៉ាំមិនចាញ់គេប្រាប់ហ្នឹងញ៉ាំមិនគេគេមានស្អីគេនោះទៀតនោះយកលក់បានតាលក់បានជិះយកស្អីនេះចាបាទអឺនិយាយថាចេះខាន់ខេកចៃសុំកំប៉ុងមិនមើលដាក់កាពិសាញ់ហ្នឹងនិយាយថាទីកោដល់ចូលកម្មវិធីថ្មីថ្មីហ្នឹងរាល់ដងប្របីនេះច្បាប់តែធ្វើមិនប្របីនេះច្បាប់តែថាឧទាហរណ៍ថាបើជួយឈប់ធ្វើអីទៅចាញ់លុយឧទាហរណ៍ថាខ្ញុំឈប់គ្នាអីចឹងតែឯងទៅចាញ់លុយអូយអ្នកចូលថ្មីច្បាប់ត្រូវគ្រប់អ្នកចាក់មានប្រាប់ចឹងផងអត់ទេច្បាប់នេះច្បាប់ចឹងកម្មវិធីកោកម្មវិធីមួយយើងការរាប់អានការរាប់អានលើឲ្យយើងជិះមួយនេះ3អ្នករងរាប់អានចឹងហ្នឹងណាតាអត់ទេអូនេះមានអីគេចឹងគេមើងងាយមានអីគេមានកាក់ពីហ្នឹងគឺអីហ្នឹងតែញ៉ាំតែញ៉ាំ
បាត់តាន់ទៅអត់ខ្វល់ខ្វល់ស្វាយនេះនេះយកយកស្វាយនេះ2ហើយត្បាយ1យកឲ្យទៀតខ្ញុំអ្នកឈប់សោះឆៃកំងមែនតែមុនហ្នឹងយើងអេកំងនេះសឹកបែកពួកឯងស្វាយទៀតអាយបែកមកកាត់នេះហ្នឹងហើយតែចាចាហ្នឹងហើយយកស្រាប់ក៏បានដែរយកស្រាប់ទាំងអស់មកលឿនបាទដាក់បាទដាក់មកហើយអស់ដាក់ជើងជើងបែកពួកមកកាក់ស្វាយនឹងមកត្បែកហើយនឹងស្វាយក៏ដាក់យកអំពើយកចេកហើយយកអីលហុងហើយយកមុខអីហ្នឹងកុំបោះឲ្យស្អាត1000មកបានហើយអូយអាខំខំមកអីគេបងឆេរីវ៉ាវអូយឆេរីឆេរីមួយកាពិឆ្ងាញ់ណាហ្នឹងហើយញ៉ាំបែបខ្មែរខ្ញុំញ៉ាំបែបខ្មែរហ្នឹងហើយបងត្បែកអាហ្នឹងលៀងហើយដែរបងចាហ្នឹងហើយបងខ្ញុំមកចូលចិត្តអត់តាន់ញ៉ាំអត់តាន់លៀងបាទតែចង់វិញអត់ដាក់ចិត្តពីនេះខ្ញុំញ៉ាំអត់តាន់លៀងមិនដឹងហ្នឹងឯងធម្មជាតិបាទតាហ្នឹងយកបេះវិជ្ជាយើងខ្ញុំបាច់លៀងទេចាយើងលៀងហើយសំលីតាចាសំលីតាអីអឺសក់កោះធំទៅបាយបាយខ្ញុំធំមិនហ្នឹងតើបងប៉ុណ្ណឹងមកយកចេកទេខ្ញុំអត់ឈឺកាពះទេអត់ចេកទេគឺមិនអត់យកចាទួយទេនេះបេះមកប៉ុណ្ណេះអានេះអាក្ដប់ចេកហ្នឹងយើងបាទចានេះមានកាពិហេតុអីទេនេះតែសេះតោះណាចេញលុយចាយអញ្ចឹងលុយម៉ែគេសួនតែគេចេញលុយអូតែ5000ទេខ្ញុំទិញរាប់ដង18000ឯងហ្នឹងគេឃើញចាយគេយកតែ5000ទេគេយកហ្មងចាឧបត្ថម្ភធំដោយភេសជ្ជៈ Ice ភេសជ្ជៈ Ice ធ្វើឲ្យអ្នកទទួលបានភាពស្រស់ស្រាយបំបាត់ភាពស្រេកទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃភេសជ្ជៈ Ice Cola ឲ្យរសជាតិក្រូចឆ្មារនិងទឹកសូដា Ice គឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់ Ice What the Fun សហការឧបត្ថម្ភដោយសិប្បកម្ម Rari ផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរសាប៊ូលាងចានស្អាតខាប់ពពុះច្រើនលាងជម្រះបានស្អាតល្អនិងកម្ចាត់បាក់តេរីបាន 99.9% ផ្សំពីផ្លែក្រូចនិងប្រទាលកន្ទុយក្រពើមានក្លិនក្រអូបមិនធ្វើឲ្យប៉ះពាល់ដល់ស្បែកដៃសាប៊ូលាងចានស្អាតប្រើបច្ចេកវិទ្យានិងរូបមន្តពីប្រទេសកូរ៉េនិងទទួលបានវិញ្ញាបនបត្រ ISO 9001:2015 គុណភាពសុវត្ថិភាពនិងការសន្សំសំចៃសូមជ្រើសសាប៊ូលាងចានស្អាតបាទឥឡូវនេះយើងបានម្ដងម្ហូបស្រាយអនឡាញចា៎បាទនាំទៅភ្លក់មុខម្ហូបតែត្រូវឆ្លៀកចឹងព្រោះយើងទៀតកម៉ាក៏ត្រូវដែរអីទេឆ្ងាញ់ហ៎ងាញ់ងូញាក់សាច់ធ្លាប់មកហ៎ធ្លាប់ទៅធ្វើទៅអូយចាំម្ហូបអីគេម្ហូបអីគេដែលល្បីនៅនេះចា៎ម្ហូបអីគេដែលល្បីនៅនេះសួរគាត់អូមិនដែរអូយមុខស្អាតមកពីចន់ទៀតមកកម៉ងចន់គេព្រោះតែមកមុខទៅមកឈរណាចឹងមួយណាឆ្ងាញ់ហ៎បងសង្ស័យបងមានសង្ស័យសង្ស័យតែមាន steak អូស្ត្រាលីអេអូស្ត្រាលីស្អីហាមហូបស្រែមកទៅទៅខាងទៅហូបបែបជំបត់បែបសុខស្រែមកហូបអីគេសាច់គោទៅសាច់គោស្រែបងសាលីណាស់ណាចាំគេគឺ steak អូស្ត្រាលីតែបងមកអមមានមកមិនចូលហូបស្រែហើយមានជ្រក់មួយប្រហុកអ្ហេតាអូខេតានិយាយចូលក្នុងបាទនេះគួរសមមកគេងាវទឹកភ្នែកចានេះក្តាមប្រៃស្រែ
Chúng máu hàng một slide đi. Slide chả. Slide chả. Đi kho chữ muôn. Đây cho ổn trái. Ông không biết này. Chả kho chữ muôn. Một sắt này đi. Sắt khmer đi chả sắt khmer. Bày một bánh. Chả có mất tiết. Đi trái. Cả cơm. Chả cơm. Tổng tốt. Chả. Ní ở phía ăn xe. Chả. Ní ở học đi. Chả. Con là chắc thật đi. Con đi. Ồ,
chạy bắt mặt thời nhé. Bông sướng rồi, nhiều quá. Thịnh cháy là mặt bí mát tất lọc nguyên chân đi cô của bác. Mấy bố lịch. Rồi. Tôi muốn nó hiến kém để bố chọc của mình. Nhưng đang là một mong bố nâng sơn ra một cái này. Đã thân tay chúng ta nên bố chọc của mình. Còn bên nhau nghiêu hỡi. Nghiêu lúc chết kém sắp ở đây. Hãy đủ tất cả đây. Và bố chiến cả. Và cái con nó cao rồi nhanh từ lúa cho nghe nghe trẻ con nhung hợp và cái chỗ ban đó muôn mình đem bạn miêu trong nghề ham bê để đặt cơ đơn từ muốn trong nghề bán đơn có thịt vào trong nước cơm và ô phu cho bạn làm ở đi khai thác làm ra rồi sẽ làm rồi muốn để nhau nhau một nhau như cùng nhau một bài nhau nhau một bài rồi bài co một ban bài co ở bài co ở đây chúng ta bị chụp và anh đào sấy chim đi và hai người chim bồ ngày hôm nay là chim bồ chim bồ người ta không tu tu những thợ tạo không cái đuôi là thang sáng ครัวที่หลอกมัวครามสลายตกตายแล้วครามทอกๆไปเนี่ยบ่ผมจ้ะคือนี่ต้องจังจ้ะจะไปจ้ะพี่น้องเนี่ยหลายน่ะพอล่ะน้ํานี่จะจะหมดจ้ะเรามอดว่าทอดอ่ะมีจ้ะจะโหหลอยมโยละอัตเตยจ้ะครับจ้ะมันนี่ถ้าอันนี้มันเลือดจะทอดจะปูอันนี้ทอดหมองว่าไอ้โจ๊ะจะยังไม่ทานได้ไงจ้ะจะก็หมองก็เกี้ยหมองก็กองว่าอันนี้ก็ปลาจ้ะปลา Mm-hmm.
Okay. Cá, tá. Lúc này
សូវហ៊ានញ៉ាំណាលើនេះមិនដែរបាក់ដល់អ្នកហ៊ានមិនញ៉ាំណាខកខាត់ជ្រុងគឺមិនគេនឹងខ្ញុំរីចំណោលខ្ញុំវាហូបវាពិសេសនេះខ្ញុំអាយចាតែនិយាយតាមការលក្ខណៈរបស់ការផ្ទះមុខស្រែនេះគឺភោជនីយដ្ឋាននេះគឺគាត់ដាក់ឈ្មោះមុខស្រែអនឡាញចឹងណាចិត្តពិតទូទៅគឺបងប្អូនគាត់មកពីឆ្នាំគឺគាត់អត់សូវប្រើចង្កឹះតែញ៉ាំយូរហ្នឹងមានអញ្ចឹងទៅគាត់ទៅគេទៅសុខឯងគាត់លុបដៃមកចាតែចិត្តទៅសុខគេឲ្យយើងលុបដៃញ៉ាំម្ដងតែលុបហ្នឹងណាបងចាគាត់ដល់បែរមករសជាតិគឺធៀប original បើតែយើងដាក់ចង្កឹះដាក់អីចឹងវាវាឆ្លងចង្កឹះទៅអត់ស្អាតទេទៅដល់គេមកពីហូបស្រែគឺគួរគឺថាដាំស្រូវគឺគេអត់ទេហូបមកទៅដាក់ថោទៅដល់ចាហូបមកអ្នកហូបគឺខិតខិតមកជឿក៏មកបែរអាយខ្ញុំចង់ពងញ៉ាំវិញចាហ្នឹងអ្នកមើលគេអត់ទេហូបយកពងពេកបាទពេកដែរគេមកជឿអឺតែជឿរបស់ញ៉ាំអត់បាច់ដែរមិនចឹងមិនមានដឹងគឺបោកដៃឲ្យចាញ៉ាំចំបានចិត្តដាក់មកពីឆ្នាំទីទៅដាក់ហ្នឹងទៅសរវិញដាក់ដៃទៅសរមកវាស្អាតតែហាមញ៉ាំជឿមកតែមកអីបើសិនមិនបាច់ទៅបើសិនយើងមិនបាក់មិនគូបែបមិនបាក់ចំទៅចាយើងបាក់ហ្នឹងឯងក៏មិនហូបញ៉ាំអូដល់ពេលសរដៃវាចឹងល្អហើយទៅយកទៅញ៉ាំដៃបាទចាយកតែញូយកយ៉ាងហ្នឹងបាទអឺខ្ញុំកាត់កម្មវិធីសិនស្រួលដល់ពេលហូបតែទៅជន់ទៀតនឹងវាហូបជំនន់ហូបតែជឿដាមកគេដាក់យើងហាមកដាក់ញាប់ចូលមកយើងបាទអីស្រាញ់វិញណាយកមកដល់ហូបរបស់យើងនេះខត់ជុំមកអញ្ចឹងណាណាបើយើងយ៉ាងទៅគេហៅវាដាក់ក្នុងហូបបានដងហឹមហឹមបាត់អត់ហាលីអូអូនឯងច្រឡំញ៉ាំជើងជើងមាត់ដល់ទៅនោះទេខ្ញុំមិនញ៉ាំមកខាងតាមទេខ្ញុំក៏ខាងខ្លាំងទៀតនិយាយស្ងៀមនេះកុំឲ្យយើងនៅនេះកំណងទៀតមិញនិយាយបងមើលកម្មវិធីរបស់ពូញ៉ាំតែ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 មកចូលចោលហើយធាត់បាទចានេះគឺជាបំភពពិសេសរបស់យើងបន្តទៀតប៉ុន្តែនិយាយថាអត់បងអស់ទេត្រៀមណាស់ដល់ព្រោះយើងនៅមានមហោមួយទៀតចាមួយទៀតតនិយាយថាពិសេសបាទបន្តពីនេះទៅគឺមិនមែនធ្វើពិសេសទេគឺធ្វើពិសេសចាឥឡូវនេះគឺសុំពីចាដល់ឆែកដល់ហ្នឹងស្អុយមែនឆ្ងាញ់ដល់ហូបខ្លាំងណាស់បាទដល់យើងចាំនេះទៅឆែកស្រីម៉ូតូយោចាំទៅញ៉ាំកាហ្វេនេះស្រាប់ចាំញ៉ាំកាហ្វេកាហ្វេប្រហុកខ្ទិះចឹងញ៉ាំចាំហុកខ្ទិះនេះបើហុកខ្ទិះនេះញ៉ាំហុកខ្ទិះផ្សេងទៅពីញ៉ាំមួយកន្លែងផ្សេងទៀតចាំឲ្យខ្ទិះសកម្មនេះខ្ញុំវាមានតែក្នុងផ្សេងទៅញ៉ាំមួយបាយមែនណាតើមកមកចាំបងចាំអត់កន្លែងសុខមុខមកចែហ៎យកទៅច្រៃទេណាច្រៃនេះមកវាមកកាផ្សេងចូលមកចាគាត់និយាយលក្ខណៈដែរជាការដែលគាត់ចាំគឺលក្ខណៈការជួយមកគឺខ្មែរបុរាណនឹងដែរចាំស្រុកស្រែចាតាមបងប្អូននៅចំការអញ្ចឹងណាគឺខ្ញុំមានបងវានៅចំការខ្ញុំយកប្រហុកអត់ដាក់ឆែកបងវាចាបងវាត្រូវយាយមកណាណាដែរនោះអូភាសាមានឯងចាមានចាមានតែឯងតែឯងទៅអបានកាន់ទៅណាចាណាតើប្រលប់គ្នាអ្វីក៏មកគេមានកែអត់ឆៃជីវិតគុលយើងអាចខ្ញុំលោកតែលោកនិយាយចាលែងអូគេមកលែងនេះអាមកបងអាណាយខ្ញុំគូនេះមកថាមិញធ្វើទុកតែបងស្រីមែនទេបងបងអូនថ្លៃប្រុសហ្នឹងណាសាច់ខ្លាញ់បើមិនជាគាត់យកណៃដល់សប្ដាហ៍ថ្ងៃនេះត្រូវគោពីបាទមុខទៅគាត់ត្រូវចាភេងភេងគ្រោះមិនគ្រោះទេគឺញ៉ាំច្រើនតែម្ដងចាលើអត់ស្អីញ៉ាំច្រើនលើអឺហើយចា
ធំធំដោយភេសជ្ជៈអាយភេសជ្ជៈអាយធ្វើឲ្យអ្នកទទួលបានភាពស្រស់ស្រាយបំបាត់ភាពស្រេកទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃភេសជ្ជៈអាយកូឡាអាយរੂចិតក្រូចឆ្មានិងទឹកសូដាអាយគឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់ Ice What the Fun សហការឧបត្ថម្ភដោយសហកម្មរ៉ារីផលិតផលខ្មែររੂចិតខ្មែរមោទនភាពស្នាដៃកូនខ្មែរសាប៊ូលាងចានស្អាតខាប់ពពុះច្រើនលាងជម្រះបានស្អាតល្អនិងកម្ចាត់បាក់តេរីបាន 99.9% ផ្សំពីផ្លែក្រូចនិងប្រទាលកន្ទុយក្រពើមានក្លិនក្រអូបមិនធ្វើឲ្យប៉ះពាល់ដល់ស្បែកដៃសាប៊ូលាងចានស្អាតប្រើបច្ចេកវិទ្យានិងរូបមន្តពីប្រទេសកូរ៉េនិងទទួលបានវិញ្ញាបនបត្រ ISO 9001:2015 គុណភាពសុវត្ថិភាពនិងការសន្សំសំចៃសូមជ្រើសសាប៊ូលាងចានស្អាតThank you.
កាយទៅម្ហូបចាចុះមើលខ្លួនឯងឬក៏មានចំហើបទេចុះមើលខ្លួនឯងមកតើបាទនេះមកដល់មកមកដល់ព្រោះរសជាតិនេះគឺកំនិយាយថាតកែហាងធ្វើរកឲ្យចឹងវាមិនព្រោះញ៉ាំបាទចាំមកតើតែអូតែអូតែអូតកែអត់តកែធ្វើតែអូបាទនេះបាទអាយតើមិនដែរតែគាត់តោះសួរផេផេទេបាទជិះទៅហាងហូបស្រាអនឡាញចាឆ្ងាយមកឆ្ងាយមកទេពេញចិត្តមួយណាចាំចិត្តវាសុខចិត្តបាទនិយាយវាអត់បាក់ចិត្តអត់ចិត្តអីនេះអត់តោអត់តោអត់ជួយមកអត់ចាំចាំអាមាត់ចាំមិនអត់ចាំតែតោអត់គប់សាន់ចាំចាំពីអត់ចាំពីមកអត់ចាំពីតែគប់ជ្រុលបាទអត់ព្រោះវាសម្រាប់ចាប់ហាងចាប់ដើមបើពីម៉ោងណាទៅដែរបាទចាំពីម៉ោងដល់ពីថ្ងៃផងដល់ថ្ងៃអូជួបថ្ងៃណាវិញម៉ោង6ព្រឹកមិនទេមានដើមក្រែង6ព្រឹកអីទៅអនឡាញអាចមកទៅបានអូមានថាបងប្អូនមានគាត់តាមរបស់ចាប់ទៅទៅយើងខលរបស់ខាងអនឡាញយើងដាក់ឲ្យចឹងសួរចាំមើលមានតាអាលចាចាតាអាលអនឡាញ play online អនឡាញបងប្អូនអនឡាញចូលទៀតអនឡាញទៅតែចាចាបាទមាន free ដែរចា free delivery ទៅជីមកអនឡាញចាចាតោភាក់បាយពីខ្លួនឯងបានទីតាមខ្លួនឯងចាបងទៅតែតាមឈ្មោះនេះគឺដាក់មកប្រាអនឡាញហ្នឹងហើយយើងមានលឿនរយៈពេលដែរเนาะចា៎មួយមួយទេអឺបើសិនជាប្រមាណ4ប្រអប់ហ្នឹងគឺតែអូអូចូលមកហៅលុយនេះមកមកក៏តាមទៅតាមឆ្នាំតែគឺប្រាប់ណាស់ចា៎តែអត់ព្រោះបោះជាវិញទៅអីដល់មកបងអូក៏ប្រមាណ5តោមួយមកព្រីទៅចា៎ព្រីមកហូបទៅបងមកតារស៊ីឯងណៃបើសំបុរបើព្រិចដាក់នេះតាមពុកគេមិនតែបោះខំបាយសតាមពុកគេទៅស៊ីទេគេហូបស្រែបាទតែតាមទៅពុកគេគឺស្គីនអស់អឺហើយបងប្អូនក៏បាត់ចង់ដឹងដែរថារូបមុំហូបស្រែនេះយើងមិនស្គីនផងគេថាខែណាថារូបមុំហូបស្រែបាទហូបស្រែគេអត់ឆ្នាំស្គីនគេតែគេច្រឡំតែឯងថានេះច្រឡំថាបាទខាងលើសំគេគេមានទៅបោះប្រែទូគេទៅតែគេមកផែនអត់ទេដាក់គេពុំមកតាមមានការអង្គតាមសក្ដិសកាយមានគ្រប់ប្រព័ន្ធរបស់គេតែគេមកពីខាងកំពង់ស្ពឺខាងបកបកបងថាស្វែងរៀនអីចឹងណាតែចូលមកតែមានសិក្ខាតែបែបហ្នឹងចាពីខាង basic តាមណាគឺ basic ខ្លួនឯងបាទទៅឡើងចំពោះផ្សេងផ្សេងទៀតព្រោះបាទអាចនិយាយបានថាអ្នកសិក្ខាទៅតាមខែដែរគឺអ្នកមិនពេញរបស់បានទេពេញសល់របស់គាត់ទេពេញសល់ណាខ្ញុំមកទៅពេញដល់ហូបទៅអនឡាញតាមពុទ្ធសាសនាហ្នឹងអ្នកដែរមកពីព្រៃពេកពេកសិក្ខាពុទ្ធខ្ញុំស្រួលខុសដែរគេអឺបាទពីអនឡាញគឺលោកតាក្រាមគេសល់ហ្មងអូអរគុណអរគុណនេះដែលបានរៀបចំមកផងទេសម្រាប់ជួបមកហើយរួចជាឆ្ងាញ់អាចជម្រាបរសៃខាងជួយបងប្អូនរបស់ចាំប្រូមកពួកគេចា៎ទីតាំងនោះគឺនៅកូនសាខាទៅរកប៉ាក់ហើយអឺម្នាក់ទៅរកប៉ាក់ស្មាតម្នាក់លេងបងប្អូនក៏ស្មាតដែរលេងបាទការទីមកយើងក៏មានកណ្ដុរចាក់ផងខាងទីទៅទីនេះអត់ស្រីគឺអត់សោះបាទគឺអាយអូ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 បាទហើយរួមជាមួយនឹងនេះគឺផលិតផលពីសាខាប៉ារីដែលមានទឹកប្រទេសមានប្រទេសឆាមានទឹកពីហើយទឹកត្រីកោះកំពុងជួយដល់ផងដែរបាទ
ចាំតែជួយការវិញចានេះខ្ញុំជួយបាទអរគុណពីពេលឲ្យឆ្លងតែតែបងប្អូនរបស់ស្រាអនឡាញបាទ